ក្រសួងកសិកម្មនិងសហគមន៍បានជំរុញឲ្យមានការដំណឹងទៅដល់បងប្អូនអតិជនទូទាំងប្រទេសរបស់លោកគ្រូអសិទ្ធបរានសុសីហួរឲ្យបានជ្រាបថានៅពេលនេះខាងយើងមានសាខានៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តត្បូងឃ្មុំនិងខេត្តសៀមរាបយ៉ាងនៅត្រៀមបើកពីខេត្តបន្ថែមទៀតក្នុងពេលឆាប់ៗក្នុងពេលឆាប់ៗនេះគឺខេត្តបន្ទាយមានជ័យនិងខេត្តកំពង់ចាម លេខទូរស័ព្ទទំនាក់ទំនងសម្រាប់សាខាកងស៊ូខេត្តត្បូងឃ្មុំ